សូមជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាគណៈពេលនេះជួបជាមួយនឹងឆានែលរបស់ខ្ញុំបាទសាជាថ្មីមកដល់ទីថៃហើយពេលនេះខ្ញុំបាទនឹងលើកយកមួយអត្ថបទទីថៃមកអាចជូនប្រិយមិត្តទាំងអស់គ្នាហើយអត្ថបទទី1ប្រិយមិត្តគឺមានចំណងជើងថាបាទអស់ជាមែន1គីឡូក្រាមបាទ100,000ដុល្លារបើណាមានវាត្រឹមតែ1ខាំក៏អាចខ្លះជាស្ថិរបានដែរបាទប្រិយមិត្តចង់ដឹងច្បាស់ជាណាសូមតាមដានជាមួយនឹងខ្ញុំបាទដូចទៅបាទអញ្ចឹងប្រហែលជាមិនជឿនោះទេថាវត្ថុមួយនេះមានតម្លៃថ្លៃជាងមាសទៅទៀតបាទប៉ុន្តែវាមាននៅលើភ្នំហិមាឡ័យប៉ុណ្ណោះបាទផ្សិតមួយប្រភេទនេះវាត្រូវបានគេប្រើប្រាស់ជាឱសថបុរាណជនជាតិចិនបាទដែលគេជឿថាវាជាប្រភពចំណូលមួយផងដែរសម្រាប់ប្រជាជនឥណ្ឌាបាទអានឹងប្រជាជនណេប៉ាល់នេះប្រិមិត្តបាទគឺផ្សិតបាទតម្លៃរបស់វាគឺថ្លៃជាងមាសទៅទៀតបាទ1គីឡូក្រាមបាទស្មើទៅនឹង100,000ដុល្លារបាទជារៀងរាល់ឆ្នាំនៃរដូវផ្ការីកអ្នកភូមិជាច្រើនអ្នកបាននាំគ្នាធ្វើដំណើរមកពីផ្លូវឆ្ងាយឆ្ងាយដើម្បីស្វែងរករុក្ខជាតិដែលមានតម្លៃមហាសាលនេះបាទអ្វីទៅបានគេដឹងថាវាមានតម្លៃរហូតដល់$1ដុល្លារសហរដ្ឋអាមេរិកឯនោះក្នុង1ក្រាមបាទបានន័យថានៅក្នុង1គីឡូក្រាមគេទទួលចំណូលបានរហូតដល់100,000ដុល្លារសហរដ្ឋអាមេរិកបាទនេះពីមិត្តបាទគឺយើងមានផ្សិតមួយនេះតាមម៉ាកាឡូគឺយើងបាន100,000ដុល្លារពីមិត្តបាទគឺរបស់នេះថ្លៃមែនតើបាទថ្លៃជាងមិនទៅទៀតនៅពេលដែលរដូវរកឫកជាតិឆ្នាំបុរាណនេះបានមកដល់មនុស្សម្នាទម្លាក់ការងារផ្សេងៗចោលដោយនាំគ្នាមកស្វែងរកផ្សិតនេះស្ទើរគ្រប់គ្នាបាទប៉ុន្តែរឿងដែរពិបាកនោះត្រង់ថាផ្សិតនេះមានរូបរាងតូចៗដែលគេត្រូវអោនក្រាបលូនទើបអាចរកវាបានបរមនីមានឈ្មោះបាទគាត់ដែលជាស្ដេចគឺដែលជាបរមម្នាក់ដែលបានរកស៊ីស្វែងរកផ្សិតនេះអររយៈពេលជាង8ឆ្នាំនៅតំបន់គូខុមនៃទីក្រុងប្រទេសណេប៉ាល់បានប្រាប់បណ្ដាញផ្សព្វផ្សាយថាអ្នកដែលទិញច្រើនជាងគេបំផុតគឺពួកគាត់ជាជនជាតិចិនដែលប្រហែលទៅនឹង 90% ហើយគាត់បានបន្ថែមថាផ្សិតនេះវាជួយជំនួយសុខភាពផ្លូវភេទបាទហើយមានតែអ្នកមានទ្រព្យស្ដុកស្ដម្ភតែប៉ុណ្ណោះទើបហ៊ានទិញវាបាទនេះប្រិមិត្តបាទគឺរបស់ដែលថ្លៃជាងគេបាទថ្លៃគឺថ្លៃជាងមាសទៅទៀតបាទ1គីឡូក្រាមគឺអាចលក់បាន100,000ដុល្លារប្រិមិត្តបាទគឺវាថ្លៃមែនតែនបាទហើយផ្សិតនេះគឺជារបស់ដែលកម្រផងដែរបាទហើយវាមានគឺមាននៅលើភ្នំហិមាឡ័យតែប៉ុណ្ណោះបាទបាទហើយអញ្ចឹងទៀតខ្ញុំបាទសូមបញ្ចប់អត្ថបទមួយនេះអត្ថបទនេះឯងហើយប្រិយមិត្តទាំងអស់គ្នាដែលបំពេញបាន Subscribe បាទនៅ Channel របស់ខ្ញុំបាទទីនេះសូមកុំភ្លេចឲ្យជួយចុច Subscribe បាទនៅ Channel របស់ខ្ញុំបាទនឹងម្នាក់មួយផងសូមអរគុណនិងសូមគោរពលា